ទៅឬទាំងប្រាំងបីលានលិញល្អត្រដោចង់មានឃើញប្រាំងស្រីឃ្លានហ៊ានលួងកូនស្រីកោតណាស់ក្រឡាស់ប្រែក្លាសំដីអស់ចារងការសង់ថ្មីឲ្យភ្ញៀវប្រុសស្រីចំអងលងលើចែកសម្បត្តិអាពីពីពីអើអស់ញាតមិត្តណាមីមីអួតប្រាប់គេថាការខ្ញុំធំណាស់ថ្ងៃលើកចំនួនគេជូនទេតាំងខ្ញុំដើររកដូចណាអស់ម្ចាស់សប្បាយចិត្តណាស់គេបាំងឆាត់ហើយដល់ផ្ទះខាងស្រីរឹតតែរំភើបហារតីនឹកឃើញពោជ័យថ្ងៃបាច់ការស្លាពុទ្ធោស្រាប់តែទូហេតុអស់ចាគេសងថ្លៃបណ្ដាកាគេថាលែងការកូនឲ្យខ្ញុំហើយមកឈោះដល់បច្ឆាគេថាមិនដុតគេខ្ញុំប្រុសណាមិនស្លុតខ្មោចហែទៅដុតហែខ្មោចមកវិញទាំងទ្រូងស្ទើរធ្នាយនិងយាយមិនចេញមកគេពេញក្រុងភ្នំពេញទូម្នាញ់មានឈ្មោះពស់ម៉ាយខាន់ស្លា